ម៉ែឈឺមួយចំនួនវាថាវាមកអត់រួចទេអត់ញ៉ាណាប្រឆេះមិនចឹងចូលអង្គុយណាហើយចាំបើប្រឆេះប្រឆេះតែវាទៅប្រពន្ធវាហ្នឹងមិនក៏មកហ៎ហើយកូនហ្នឹងមិនក៏មកតាមពិតអាហ្នឹងអត់ចង់មកមកវាខ្លាចអស់លុយហ្នឹងមកវាមកហ្នឹងតែម្អូនណានាំគ្នាមើលយើងណាយើងជាបងគេទៅយកប្រពន្ធនៅឆ្ងាយយើងជាបងគេទៅយកប្តីនៅឆ្ងាយយើងត្រូវគិតតើកាលណាប្អូនទេទៅរកយើងហើយនេះប្រកាសជាគ្នាអស់ពីខ្លួនណាមកគ្នាទេទៅមិនមកផ្លោកគេទេទៅមិនពីផ្លោកគេទៅទេតើតើអស់ពីខ្លួនណាមកគ្នាទេទៅឬមួយក៏ម៉ែឈឺហ្នឹងធ្ងន់ណាស់យ៉ាប់ខ្លាំងណាស់មកគាត់ទេទៅមិនមែនម៉ែឈឺបន្តិចបន្តួចផ្ដាសាយបន្តិចបន្តួចទេទៅទេតើម៉ែនឹងធ្ងន់ណាស់បានទេទៅអាឯងអត់មានពីអីដោះស្រាយមួយប្អូនធ្វើជាបងល្អខ្មោចលោកអីចឹងបងដែលគេល្អគេឆ្លើយចេះអ្នកអូនណាបងជាប់អពុលណាស់បានទៅទៅអូនឯងនាំខ្ញុំមើលម៉ែទៅចាំស្អែកចាំខាន់ស្អែកបងផ្ញើលុយទៅព្រោះបងវាអពុលទៅបានទៅផ្ទាល់បងផ្ញើលុយទៅឲ្យតែមានលុយទៅដល់ប្រាំងក៏បានឲ្យតែមានលុយទៅដល់ស្រុកយួនក៏បានប៉ុន្តែចេញមកចឹងហើយទៅមួយទេអត់មានអាណាប្រឆេះមិនសិនបញ្ចូលអកុយអាម៉ាណោឯងសំដាងឯងចេះបងប្អូនគេឯងបងប្អូនអញហ្នឹងណាព្រោះភ្នាក់ហ្នឹងខ្ញុំមកមិនប៉ះនឹងអើទេចឹងណាចាំសុំកូនកូនទាំងអស់ស្ដាប់ទៅបានហើយដល់ពេលកន្លះខែក្រោយមើលប្អូនហ្នឹងទេទៅទៀតណាកន្លះខែក្រោយមើលប្អូនហ្នឹងទេទៅទៀតថាបងណាម៉ែស្លាប់ទៅកាលណាបងណាម៉ែស្លាប់ទៅក៏គេយំតាមទូរស័ព្ទមកគេជួវិញហ្នឹងគេយំតាមទូរស័ព្ទអើមីអូនប៉ុណ្ណឹងបានហើយកុំឲ្យអស់លុយមីអូនឯងច្រើនបងទៅហើយណាអាគ្នាបតសរុបណាមកផ្លោក25000មកផ្លោក25000អត់ថាមីប្អូនណៃបតសរុបម៉ែអស់ច្រើនចាំបងជួយណាម៉ែអាទេទៅអស់មួយនាទី500មួយនាទី300មួយនាទី500ប៉ុណ្ណឹងអើប៉ុណ្ណឹងបានណាមីអូនអើយកុំឲ្យអស់លុយមីអូនឯងច្រើនអាប្រមាណផ្លោកអត់ជួយគិតគ្នាទេអា2-300នេះបានខ្លាចប្អូនអស់ច្រើនហើយដល់តែពេលគេមកណាគេចុះពីឡានហ្នឹងគេយំដើរចូលទៅក្នុងផ្ទះគេអត់មើលមុខប្អូនទៅទទួលគេអត់មើលមុខញាតិទៅជួយលើកទុកគេឆ្កោតទៅខ្មោចម៉ែគេនោះទៅដល់គេចាប់ផ្លូវម៉ែគេផងគេចាប់ជូនគេម៉ែគេផងគេងន់ម៉ែអើយម៉ែម៉ែឯងនេះក៏ប្រញាប់ស្លាប់ណាស់នេះក៏មិនចាំដង្ហើមកូនអាត្មារំបាច់ចាំញោមបើថាម៉ាក់ម៉ាក់ហ្នឹងឯងងាប់ត្នងញោមមកចាំមកខ្មោចឡងអាកូនប្រភេទហ្នឹងណាគេចាំចាំតកូនកាត់កញ្ញូអាកូនមិនកាត់កញ្ញូផងចាំមកខ្មោចឡងហើយងាប់ត្នងបតាជាមណាហើយធម្មតាទេឥឡូវបងបងទាំងអស់ដែលនៅក្មេងៗណាទៅសួរគាត់មើលរឿងអីដែលគាត់មិនស្គាល់អានេះចាំទុកខណ្ឌអនត្តាណោះមានខ្លះយកយកធរហ្នឹងយកទៅជ្រៀមទៀតណាអានេះចាំទុកខណ្ឌអនត្តាយកទៅជ្រៀមទៀតណាអានេះចាំមិនទៀងអារឿងស្លាប់នេះស្លាប់អត់ទៀងទេអត់មានចាំអាទៅមកដល់បានស្លាប់អត់មានចាំអាបងមកដល់បានស្លាប់ទេអត់ចាំមានមាននឹងមកដល់បានស្លាប់ទេតើតើទៅត្រូវស្លាប់ទៅស្លាប់ហើយស្លាប់យកស្លាប់ថ្ងៃនេះស្លាប់បញ្ញានិយាយតាមចំនួននៅលំនឹងគេឃើញមកយើងមកមិនដឹងទៅខាងអាត្មាមកមានចំនួនណាគេតានឹងដកចាមមកនៅចាំអាទៅមកថ្ងៃមុនអាត្មាជួបហើយថ្ងៃមុនអាត្មាជួបមានអាចារ្យខ្មោចមួយអាចារ្យខ្មោចមួយមកចាំអ្នកជំនួសនៅខាងខាងលិចនោះមកចាំអ្នកជំនួសនៅខាងលិចនោះមកនោះមកប្រហែលថ្ងៃយូរយូរមកប្រហែលថ្ងៃហ្នឹងអ្នកឈឺហ្នឹងក៏អត់ព្រមស្លាប់នោះគាត់ថ្ងៃឡើងគាត់មនុស្សទឹកក្នុងវត្តដល់មនុស្សទឹកក្នុងវត្តហើយគាត់ចូលទៅកន្លែងអាត្មាហ្នឹងមកដល់ស្វាយសង្គមអាត្មាថាម៉េចមកចាំអ្នកជំនួសហ្នឹងណាកណា
អើតានឹងដកចកានបនហបមកដឹកកូននៅចាំតែទៅនឹងហ្នឹងឲ្យតាទៅមកដល់ងាប់ហ៎អាត្មាថាឲ្យចឹងឡប់ទៅផ្ទះគេនឹងផ្ដាំឲ្យអ្នកណាមួយដែលជាកូនចៅនឹងមកជួយអាត្មាតែមិនអីឲ្យគេមកមានការអីដឹកកូននៅអាត្មាចង់ដឹងលេខទូរស័ព្ទអាទៅនឹងលេខប្រមាណតែកុំឲ្យវាមកឲ្យវាមកទៅមកឲ្យមកឲ្យវាងាប់ហើយមកដល់អញ្ចឹងមិនស្មើអាទៅនឹងស្មើភេទតតមកសម្លាប់អូទៅហើយអូបាក់គាត់ដកចកាមន់ចាំមកទៅទេអាទៅនឹងមកដែរទេហើយ20ឆ្នាំទៀតចាំមកជាមួយតានឹងក៏នៅដក20ឆ្នាំទៀតអត់ចឹងក៏លំមុំមិនលំមុំម៉ាស៊ីនតើវាអស់ព្រេងវាលុតទៅកុំបិឆោតមនុស្សយើងនឹងក៏ចឹងដែរតើវាអស់កម្មមកគឺវាត្រូវតែដាច់ខ្យល់ពត់ទៅកុំបិឆោតនោះហ៎អាមិនត្រង់ឡានបុកទៅនៅចាំមកទៅមកដល់បងាប់ដែរយ៉ាងម៉េចតើដល់ពេលវាត្រូវស្លាប់គឺស្លាប់ទៅញោមស្លាប់យប់ស្លាប់ថ្ងៃអត់មានកំណត់ទេយាយយាយឈប់ឆោតតាតាឯងឈប់ឆោតកុំចេះឃើញគ្នាដកចកាមន់ហ៎ដកនេះដកចាំអាប្រុសនៅម្លៃហ្នឹងហ៎អាដកចកាមន់ហ្នឹងនៅចាំមួយនៅឡែកហ្នឹងហ៎ឲ្យតាឡែកមិនដល់ហ្នឹងងាប់ហ្នឹងណាតើចឹងណាកូនតែគ្នាមកដល់ហ្នឹងមកដល់បាច់មកដល់ចំឪពុកស្លាប់ឯងគ្នាមានវត្តប្រទេសសារីហ៎ដូចគ្នាហ្នឹងមកឲ្យឪពុកស្លាប់ដូចគ្នាហ្នឹងមកឲ្យម្ដាយស្លាប់ខ្ញុំកុំនិយាយចឹងគ្មានណាមួយដកដង្ហើមចាំណាដកចការមន់ចាំណាទេបើចេះបើយើងនិយាយចេះត្រូវណែតាហ្នឹងដកចការមន់ហោបហោបហ្នឹងចាំពេលងាប់ណែបើថាចឹងត្រូវងាប់អូថាហ្នឹងត្រូវហើយអាកូនហ្នឹងកូនល្ងង់ហ្នឹងណាវាទៅនិយាយទៅងន់ម៉ែម៉ែឲ្យម៉ែម៉ែឯងនេះទៅប្រញាប់ស្លាប់ណែនឹងចាំដង្ហើមកូនតាមការពិតម៉ែចាំកន្លះខែហើយតាលកន្លះខែមុនប្អូនទៅទៅប្រាប់តាម៉ែអើបងណាម៉ែឈឺធ្ងន់ទៅណាម៉ែម៉ែចាំកូនកន្លះខែដែរតែកូនឯងមិនមកដល់ពេលម៉ែស្លាប់បាទកូនឯងមកហើយយំបកាច់បកិនបកាច់បកិននឹងចំណុចទី2សំបងប្រុសបងស្រីទាំងអស់ថែរសាម៉ែថែរសាឪទោះបីជាកូនបកាត់ដោយកូនប្រសាក៏ដោយត្រូវយកចិត្តទុកដាក់ថែរសាម៉ែថែរសាឪតែមកយាយយាយទាំងអស់កុំព្រួយណាបើគេមិនខែទេមិនបាច់ព្រួយទេមានខ្លះឥឡូវយកដាក់លោកគ្រូអង្គជាអេហ្នឹងថាម៉ាច់មកថាចំចំហ្នឹងអាកូនណាពៀលគឺពៀលកូនណាភ្លឺគឺភ្លឺកូនណាកាត់ញូគឺកាត់ញូហ្នឹងតែយកកាសែតលោកហ្នឹងយកមកចាក់ឲ្យកូនកូនណាហ្នឹងវាដឹងបានវាដឹងមកគ្រាន់បើមានអាខ្លាក់កាន់មកខ្មាញ់ឡើងខ្មាញ់ឡើងដល់ម៉ែទៅវត្តបាត់មកយកកាសែតហ្នឹងយកទៅវត្តចោលទៅបានហ្នឹងអីកុំច្រឡំណាអើលោកសុំបច្ចៈជូនណាសុំបច្ចៈជូនសូមឲ្យកូនកូនទាំងអស់ចូលចិត្តទុកដាក់ចិញ្ចឹមបីបាច់ថែរក្សាម៉ែមើលជំនឿម៉ែមើលជំនឿឪពុកទាំងនួយកុំកន្តើយហើយតាយាយទាំងអស់ស្មាផ្ដាំយើងបើកូនណាគេមិនមើលយើងកូនណាគេមិនថែយើងហើយទៅគង់ទៅវិញ្ញាណកម្មពៀរទៅយើងណាបើតាមនេះប្រកាសស្មាមានហើយតាដែរអាត្មាទេដែរអាត្មាទេនិយាយពីរឿងមកអ្ហ្មិចអាត្មាបាត់ភ្នែកមរត់មកតែមរតខ្មៅមានណាយកតាមខ្មៅទៅលៀនវាខ្មៅខ្លួនវាបាញ់មកហើយអាស័យភ័យដែលវាវាតែគ្រឹកណាទៅទុតតាមអាស័យវាវាមានដល់មកវាវាខ្លួនវាថាហើយអាស័យស្រុកដែលវាត្រង់មានណាទៅតំងវាត្រង់ខ្លួនវាថាស្រុកក្នុងព្រោះមានណាទៅបាញ់ទៅអត់ដាក់វាក៏អូខ្លួនវាថាហើយផ្កាវល់ថោមនៅលើភ្លុំមានណាក៏អាចដាក់វាស្អុយខ្លួនវាថាណាអ៊ីចឹងទេកូនណាចេះគ្រប់ប្រពុកកូនណាចេះគ្រប់ម្ដាយចាំមើលដល់ពេលគាត់មានកូនវិញកូនគាត់ក៏គ្រប់គាត់វិញដែរបងប្រុសទាំងអស់ស្ដាប់ទៅបងស្រីទាំងអស់ស្ដាប់ទៅមិនបងនៅកំមុំមហោតមិនបងនៅកំឡោះហោតទេ
ថ្ងៃក្រោយទៅយើងទៅជាម៉ែគេថ្ងៃក្រោយទៅយើងទៅជាឪគេឥឡូវយើងអត់គ្រប់ម៉ែយើងយើងអត់គ្រប់ឪយើងចាំមើលដល់ពេលយើងបានកូនមកវិញក៏កូនយើងអត់គ្រប់យើងវិញដល់ពេលកូនយើងអត់គ្រប់យើងវិញតាំងតោះហើយបានកាត់ទុះទៅណាគេកាត់ទុះទៅម៉ែទៀតហ្នឹងមិនម៉ែវាអត់ចេះគ្រប់ម៉ែម៉ែគាត់ដែរគេកាត់ទុះទៅឪវាហ្នឹងឪវាអត់ចេះគ្រប់ដែរអញ្ចឹងទេចំណុចសំខាន់បំផុតត្រង់តាគ្រប់ហ្នឹងណាហើយបើសិនជាម៉ែឲ្យមិនគោរពទៅមិនបាច់ទៅគោរពកន្លែងដទៃទៀតទេណាគោរពកន្លែងដទៃទៀតទៅអីសូមបីតម៉ែអ្នកបកើតឲ្យអ្នកបកើតមិនទៅគោរពផងបានបន់មកពីណាហើយចំណែកទី3ខារសាទីពុំក្នុងតកូលកុំឲ្យទូចម៉ែអាប់អោនកុំឲ្យទូចអ៊ូអាប់អោនហើយតលើកកិត្តិយសគេឈ្មោះម៉ែអ៊ូកុំឲ្យម៉ែអ៊ូនឹងលោកខ្មាស់គេក្នុងចំណុចឲ្យម៉ែឪទៅណាមកណាលោកបានសบายចិត្តផងក៏សบายចិត្តផងណាហ្នឹងណាកូនប្រុសក្បោយកូនស្រីក្បោយអាណិតចឡាញ់ម៉ែគ្រប់ម៉ែបប្រតិបត្តិម៉ែជាពិសេសរកាពុះម៉ែឲ្យបានល្អពុះពុះម៉ែទៅថ្លៃថ្នូរពុះឲ្យទៅថ្លៃថ្នូរកុំឲ្យពុះម៉ែឪហ្នឹងអាប់អោនដោយសារតែយើងជាកូនអាត្មាអាត្មាអាត្មាសុំបញ្ជាក់រឿងពុះម៉ែពុះឪនេះសំខាន់ណាស់សុំកូនហ្នឹងខារសាជាពិសេសបំណែកម្មពុទ្ធសាសនាអូកម្មពុទ្ធសាសនាហ្នឹងកូននឹងត្រូវថែរក្សាពុទ្ធពុទ្ធសាសនាហ្នឹងឲ្យបានហ៎ពុទ្ធហ្នឹងឲ្យបានឡាថ្មាបជារឿងរឿងពុទ្ធហ្នឹងមិនតិចទេបើយើងជាបតកយើងត្រូវថែរក្សាពុទ្ធបតកហ្នឹងឲ្យបានឧបាសកហ្នឹងឲ្យបានល្អបើពុទ្ធឧបាសិកាត្រូវថែរក្សាពុទ្ធឧបាសិកាហ្នឹងឲ្យបានល្អព្រោះព្រះអង្គលោកដាក់ឲ្យយើងជាឧបាសកព្រះអង្គលោកដាក់យើងជាឧបាសិកាបាទអាត្មាជាលោកសង្ឃហ្នឹងត្រូវថែរក្សាទូតសង្ឃហ្នឹងឲ្យបានល្អដើម្បីសាសនាយើងរុងរឿងនឹងចម្រើនបើកូនប្រុសកូនស្រីទាំងអស់ត្រូវថែរក្សាទូតចិត្តទូតម្ដាយនៅបានចម្រើនណែដល់ដល់ចំណុចបើយើងជាខ្មែរត្រូវថែរក្សាទូតខ្មែរហ្នឹងឲ្យបានណែថែរក្សាទូតខ្មែរហ្នឹងឲ្យបានកុំឲ្យទូតខ្មែរយើងបាត់បង់កុំឲ្យទូតខ្មែរយើងហ្នឹងអាក្រក់កុំឲ្យទូតខ្មែរយើងហ្នឹងមិនល្អហើយជាពិសេសបងប្អូនស្រីស្រីហ្នឹងណែណែអាត្មាជាថាទេណាបងប្អូនបងស្រីស្រីខ្លះធ្វើឲ្យទូខ្មែរហ្នឹងតាក់ទៅណាហើយខ្មែរយើងនិយាយតើទៀតមិនមកមិនកាលណាបបត្តិធរលាយជាតិលំឬបបត្តិធរលំជាតិលាយណាឥឡូវហ្នឹងបងប្អូនស្រីស្រីមួយចំនួនហ្នឹងនាំអាចឲ្យទូខ្មែរហ្នឹងលាយនាំអាចឲ្យបបត្តិធរខ្មែរហ្នឹងលាយតែមកថាត់នេះអាត្មាដើរមកទេតាមដឹងទេតាំងថ្ងៃមុនអាត្មាជួបនៅកោះធំមកអាត្មាដឹងនៅកោះធំមានរបស់ថ្ងៃហ្នឹងអាត្មាទេសយើងជ្រុលម៉ោងបន្តិចទៅនៅឆានរឿងបុណ្យណាបើតាមតម្រាប់អាត្មាទៅទេសចប់ឆ្កូតទេសចប់ឆ្កូតហើយតែចេះនៅឆាននេះចាប់ថ្ងៃហ្នឹងយើងជ្រុលម៉ោងបន្តិចទៅមករួចអញ្ចឹងទេតើនៅឆានចាប់ឆានហើយអីហើយបានជារៀបចំឲ្យកូនសោះហូបអញ្ចឹងអាត្មាទៅនៅអង្គុយមកអង្គឯងហ្នឹងមើលទេសជិតៗហ្នឹងគឺមាននៅអង្គុយកណ្ដាលគេទៅបាត់អស់ទៅចាប់អាត្មានៅគុំមកអង្គឯងហ្នឹងចាប់មានមានម្នាក់អាយុប្រហែលជា20ហ្នឹងចូលមកចូលមកគេកាន់សម្លមកចានដៃស្ដាំគេកាន់សម្លដៃឆ្វេងគេគេទាញអាវយឺតគេគ្របឆ្នាំងហ្នឹងគេទាញអាវយឺតគេគ្របឆ្នាំងវាអាកបួយគេនឹងទាំងមិនអាកបួយសម័យឥឡូវសាប់ឆ្នាំងត្មងយើងយើងស្គាល់អាកបួយហ្នឹងហ៎មិនដឹងជាមិនអាកបួយហ្នឹងនឹងស្រៀតតែឆ្នាំងត្មងតែចឹងគ្នាគ្នាដៃគ្នាមកខាងកាន់សម្លដៃមកខាងទាញអាវយឺតគេគ្របហ្នឹងដល់ទៅមកដល់គេអេនខ្នងគេខ្នងគេឡើងអេនថាយាយទទួលសម្លន់តិចខ្ញុំអង្គុយយត់កើទេអាត្មាអាត្មាគាត់គិតក្នុងចិត្តទេអាត្មាអត់ហ៊ាននិយាយទៅយើងធម្មតាយើងមិនហ៊ានថាគេណាញោម
អាត្មាគ្រាន់គិតក្នុងចិត្តអាត្មាគិតថាចាំបងអង្គុយនឹងការទៅស្លៀករហូតនឹងងាប់ហើយងាប់មិនគិតនឹងចិត្តទេពេលបាត់មួយចំនួនលើខ្វះខោធៀកហ៎ហ៎ពេលបាត់មួយចំនួនលើខ្វះខោធៀកណាហ្នឹងណាគេសុំបច្ចៈជូនអញ្ចឹងណាវាអត់សុំណាហើយមិនមែនអាត្មាសំដៅនេះបង្អាប់ក្មួយក្មួយទៅទេសំទោសនេះបានតែចង់បញ្ជាក់ថាឲ្យក្មួយក្មួយហ្នឹងថែរក្សាវប្បធម៌ខ្មែរថែរក្សាប្រពៃណីខ្មែរទំនៀមទម្លាប់ខ្មែរមានណាមានគេថាអាត្មាណៃមុនគេថាណាតំមុនលោកអង្គជាងអេហ្នឹងមកថាអីលោកហ្នឹងអត់ចេះបတ်ភ្នែកទេឃើញគេចង់បတ်ភ្នែកទេអាត្មាថាលោកណាបတ်ភ្នែកមានលោកឈួតអូអង្គជាងអេចង់តែបတ်ថាមិនទៅបတ်ទៅទេអូអត់ជិះតាំងពីអង្គជាងអេមកដល់តោះធំហើយរឿងអីតែធំអាត្មាជិះបတ်ភ្នែកមកយកអាត្មាបើកភ្នែកមករហូតទៅទេស្មាក៏អាត្មាបើកភ្នែកដែររឿងអីទៅចឹងបတ်ហ្នឹងតែគេគ្រាន់តែចង់ឲ្យគួយគួយហ្នឹងល្អវាស្អាតអីខោហ្នឹងណាវាស្អាតអីខោហ្នឹងវាលោយអីខោហ្នឹងវាអស់ចាអីខោហ្នឹងអានេះខោតមួយទៅឈ្លៀសចាំមិនហាននៅប៉ុន្តែឲ្យវាចង្កេះហ្នឹងឲ្យជ្រៅទៀតកុំវិញបាច់ត្រឹមមិនហ្នឹងហ្មងមកដល់តាំងតូនអង្គុយមិនកើតតូនអីចេះតូនអីចោះវាអត់សិនយើងជាស្រីឲ្យទន់ភ្លន់បាច់ទៅណាហើយចាស់ណាមិនមែនគាត់ក្មេងណាយើងយកសម្លោយកមកជន់យាយអាយុចិត្តអាយុអញ្ចឹងស្រីឲ្យទន់ភ្លន់បាច់ទៅណាហើយចាស់ណាមិនមែនគាត់ក្មេងណាយើងយកសម្លោយកមកជន់យាយអាយុចិត្តអាយុ65អាយុចិត្តអាយុ75ណាយើងលុតជង្គង់ជូនគាត់យើងបាត់ជើងជូនគាត់ណាមកគេហៅមនុស្សល្អកូនល្អស្រីល្អហើយឯងនិយាយឡើងអែនខ្នងនិយាយទទួលតិចខ្ញុំអង្គុយកាត់ទៅអង្គុយកាត់ព្រះត្រៃអានេះស្មានព្រះអានឹងទៅឆាប់ដាច់តែខ្ពើទៅផងមកចាញ់ហូលទេចាញ់ហូលចាញ់ប្រមួនចាញ់អាវប៉ះទេកុំទៅច្រឡំណាបាទណាលោកនិយាយចឹងមិនយល់យីហ្នឹងក៏ចឹងដែរពួកគាត់បីផ្ដៅកូនផងទូមានកូនផងកុំឲ្យវាខូចពុំឃើញគេរំក្នុងទុលទោះគេរំក្នុងទុលទោះកុំឃើញគេលេងសិល្បៈក្នុងទុលទោះគេជាចេះព្រះចោះឯងចង់ព្រះដូចគេដែរគេគេរំគេរំដើម្បីចាក់ជាងអារម្មណ៍មនុស្សឲ្យបានលុយហើយក៏យើងយើងនឹងបានលុយមកពីណាជនព្រះហ្នឹងបានបង្ហាញគេអត់ប្រយោជន៍ហើយយូរយូរទៅបង្ហាញគ្នាឯងអស់ចិត្តមកបង្ហាញអាទិត្យហ៎ដល់តាមបច្ចៈជូនអញ្ចឹងថែរសាពូជបើកូនចៅថែរសាពូជម៉ែពូជឪកុំឲ្យគេថាហេនេះហ្នឹងកូនណាគេមានហ្នឹងកូនណាគេនេះអើគេថាកូនយាយកគេថាកូនយាយខហីម៉ែឪវាតើតន់ដល់ថាម៉ែឪវាធៀបកសំរុំម៉ែឪវាល្អដូចបានកូនហ្នឹងកូនហ្នឹងកាត់ប្រហែលណាណាគេមើលងាយដល់ពូជអញ្ចឹងបងស្រីទាំងអស់អូនស្រីទាំងអស់ក៏ទៅគិតពិចារណាអញ្ចឹងហើយបងស្រីស្រីហ្នឹងច្រើនមើលយាយគេប្រុសហ่ะណែអាប្រុសសម័យឥឡូវវាទុកសក់វែងនោះតាំងតែថាម៉េចនេះពួកអាសក់វែងនោះសពអាជើងកាងណាឲ្យតាពួកអាសក់វែងនោះជើងកាងណាណែអាត្មាបច្ចៈមែនអាត្មាកាន់ជើងប្រុសដូចគ្នាទេបើណាសក់វែងណាមានកាងមានមិនកាងណាណែមានអាខ្លះវាសក់វែងមែនប៉ុន្តែវាស្លូតបូតសភាពរៀបតាសំរុំគ្នាគ្រាន់អត់មានលុយកាត់តាមានអាខ្លះទៀតទៅវាសក់វែងមែនវាកាងមែនហ៎វាកាងមែនវាសក់វែងហ្នឹងវាកាងទៀតផងចឹងអាត្មាបច្ចៈវិលមកវិញថាអាសក់វែងហ្នឹងមានកាងមានមិនកាងណែអាស្លៀកខោបច្ចេកទេសនេះកាងទាំងអស់
អូប្រយ័ត្នណាប្រយ័ត្នអាត្មាបច្ចេកពួកអស់នឹងឲ្យហាមមេកាដែរនឹងចាំលើឲ្យតាណាបច្ចេកចិត្តទៅពួកមេកាណាហ៎ឯងនឹងមិនកាមទេយ៉ាងម៉េចប៉ុន្តែនេះមិនមែនកម្មជើងមួយសម្អាតមួយទេតែយើងជាខ្មែរសំបងបងប្អូនប្អូនប្រុសប្រុសហ្នឹងឲ្យយើងជាខ្មែរណាយើងជាខ្មែរសក់ខ្មែរអបសំរុំសក់ខ្មែរសក់ខ្មែរសក់យ៉ាងម៉េចសក់ខ្លីបន្តិចទៅអបសំរុំទៅណាញ៉ាំអាខ្លះទៅយើងណាកកាយខ្មែរទៅតាមមើលទៅឃើញវិញតាបើតាមយើងខ្លះណាជិះម៉ូតូទៅឃើញសក់យើងវិញស្អាតវិញមិនគិតញៀបព្រៃញៀបអីហើយម៉ូតូស្អាតមានអាខ្លះទៀតសក់វិញមិនអោយចុះខ្លួនខ្លួនតាមណាមិនស្វាហ្នឹងទៅសក់វិញដែរមានខ្លះចឹងនិយាយត្រង់ត្រង់ហ្នឹងអូត្រង់ត្រង់មកស្ដាប់យើងទុកសក់វែងទុកសក់ខ្លីអាប់អោនកំអោយពូជម៉ែអាប់អោនកំអោយពូជអោអាប់អោនកំអោយពូជពុទ្ធសាសនាយើងអាប់អោនមានមានតកូលមួយកូនកាន់ពុទ្ធសាសនាក៏តម៉ែចូលយេស៊ូវនិយាយត្រង់មកណាកូននឹងកាន់ពុទ្ធសាសនាមុនដំបូងម៉ែនឹងនាំកូនទៅកាន់ពុទ្ធសាសនាចាប់ដល់ពេលកូនកាន់ពុទ្ធសាសនាតម៉ែនឹងចូលយេស៊ូវហើយដល់ពេលកូននឹងបានរហូតឆ្ងាញ់ស្លាស្លឹកហើយហើយតែដបណាយកបាយទៅឲ្យម៉ែខ្ញុំអត់បានយកទៅខ្ញុំនៅមើលកូនកូនតូចណាណែកូនធំហ្នឹងក៏យកបាយទៅដល់បាត់ជើងថ្វាយអង្គុំម៉ែថ្វាយអង្គុំម៉ែលើកទាំងប្រាក់ហ្នឹងជូនម៉ែម៉ែខ្ញុំទៅហមហូបទៅអូនគេថាហូបហ្នឹងឆ្ងាញ់យកមកជូនម៉ែឯងពិសាចាប់ម៉ែមកទទួលបាយពីចានប្រាក់ពីកូនហើយលើកទឹកក្បាលទៅម្ដងអរគុណណាព្រះជាម្ចាស់ដែលបានប្រទានបាយឲ្យខ្ញុំមកប្រាក់តែណាចាប់គាត់ដាក់ប្រាក់វិញទៅអាកូនប្រុសនោះចាប់យកស្រាក់ឡើងកង់វិញទៅផ្ទះវិញណាអញខំប្រឹងដាំបាយអាលៀកដៃផងអាលៀកជើងផងចេញដបផងចេញទឹកភ្នែកផងទីបំផុតគាត់មិនអរគុណអញជាកូនអរគុណព្រះជាម្ចាស់ហើយយាយយាយណាខ្មែរយើងគេថាម៉េចមែនមែនអាត្មាទេតាពីនយោបាយសុំទូទៅខ្មែរយើងគេថាម៉េចថាបៅដោះអ្នកណាធ្វើការបំរើម្ដងអញ្ចឹងណាហូបបាយណាណាអរគុណណាស់ហ្នឹងអញ្ចឹងអញ្ចឹងទីកូនគេយកបាយទៅឲ្យយើងថាទៅកូនណាកូនម៉ែអរគុណណាស់ដែលកូនឯងបានហូបឆ្ងាញ់មិនភ្លេចម៉ែដឹងគុណម៉ែយកបាយយកមកជូនម៉ែម៉ែអរណាស់ណាសូមឲ្យកូនឯងបានធនុកសុខសบายរស់ស៊ីមានបានអញ្ចឹងទៅតែពេលកូនទៅផុតបាត់ទៅចាំយើងលើកទៅផុតក្បាលអរគុណណាស់ព្រះជាម្ចាស់ដែលបានឲ្យបាយខ្ញុំនៅណាអានៅមុខកូនហ្នឹងយើងនិយាយចេះទៅកូនចេញផុតទៅនិយាយចោះទៅនៅអាត្មាថាយេស៊ូវសាសនាហ្នឹងអាក្រក់ទេគេក៏ល្អដែរពុទ្ធសាសនាក៏ល្អឥស្លាមសាសនាក៏ល្អយេស៊ូវក៏ល្អជឿនក៏ល្អតៅក៏ល្អដែរសាសនាណាក៏គេបដៅមនុស្សឲ្យល្អដែរតែមកអំពីយើងម៉ែហ្នឹងមិនឆ្លាតណាកូនហិចឲ្យក្លេតថាអរគុណណាព្រះជាម្ចាស់ដែលបានប្រទានបាយឲ្យខ្ញុំណាកូនវាធាក់កង់ទៅក៏ខ្លឹកសោះណាចាប់បែរគេទៅអរគុណព្រះជាម្ចាស់ទៅវិញហ្មងព្រះជាម្ចាស់ហ្នឹងមកដាំបាយឲ្យយើងហ្នឹងព្រះជាម្ចាស់ហ្នឹងមកមហោបឆ្លោឲ្យយើងណាអញ្ចឹងយើងអរគុណកូនយើងផងចុះហើយចំណែកទី4និយាយពីមរតកអញ្ចឹងថែរកាគេមរតកឪពុកម្ដាយកុំឲ្យគេម៉ែបាត់បង់បាត់បង់ទៅខុសលើយ៉ាងម៉េចគេម៉ែហ្នឹងគុំវិញលើយ៉ាងម៉េចគេម៉ែហ្នឹងបានខិតខំចេតកាលណាមានកូនខ្លះម៉ែចែកឲ្យ5ជីមានកូនខ្លះម៉ែចែកឲ្យ3ជីចែកឲ្យមកកម្លាំងតាមលទ្ធភាពដែលម៉ែមានបានមានកូនខ្លះម៉ែចែកឲ្យ5ជីរស់ស៊ីចុះរស់ស៊ីឡើងលើកាក់ធំទនំខ្ពស់មានតែកូនខ្លះម៉ែចែកឲ្យ5ជីដល់2ថ្ងៃហើយយល់មានធ្វើអីឥឡូវហ្នឹងហ៎
គិតធ្វើអីហ្នឹងអាមានគិតធ្វើអីខ្ញុំបំបែកទៅជាលុយហើយអាឥឡូវយកលុយនឹងធ្វើអីមានធ្វើអីអស់ហើយហ្នឹងអញ្ចឹងអស់ទៅណាព្រាមហើយអាឲ្យទៅ 5G ម៉ែអើយបានប្រមាណគ្រប់ណាអាតោកហ្នឹងប្រយ័ត្នតែកុំឲ្យទេម៉ែបាត់បង់ព្រោះតោកកុំឲ្យទេម៉ែបាត់បង់ព្រោះឌីកុំឲ្យទេម៉ែហ្នឹងបាត់បង់ព្រោះបដាល់ទៅអាឡូវពេញនិយមផុតធំលោកបដាល់ហ្នឹងណាអាចារ្យចាមវត្តអង្គជាងអេទឹកច្រឡំហៅមកប្រជុំថ្ងៃសៅរ៍ថ្ងៃទឹកដេកចាំមៀននោះអីទៅដល់តាំងពីអាចារ្យឡើងទៅហើយតាំងនេះនិយាយវត្តអង្គជាងអេអាត្មាណាបើចង់កោះប្រជុំគាត់តបប្រជុំពីម៉ោង1ដល់ម៉ោង2កន្លះឬម៉ោង3ព្រោះគាត់ថាគាត់ជិះកន្លះម៉ោងទៀតអាតោះលេខ5ហ្នឹងវិញ3កន្លះនោះគាត់ជិះកន្លះម៉ោងទៅដល់ផ្ទះម៉ោងណាអាឡូវយូរយូរនោះចង់ជួបតាមអាចារ្យដែរហើយចុះបើហេតុគុណបើប្រជុំនឹងមានម៉ានចំណុចនេះគុណអង្គជ័យគ្នាយូរពេកហេតុគុណនេះកណាតំងបាញ់ទៅទៅចប់ទៅទៅមិនម៉េចហីណៃនឹងសត្វតាពិសេសនេះហ្នឹងណាខ្ញុំសុំបច្ចៈជួនឃើញណាកុំអោយអស់គេអស់ទ្រពអស់សម្បត្តិម៉ែអើព្រោះហូនលបែងលបាំងគេម៉ែគេអោអស់ចោះមិនហាមទេប៉ុន្តែឲ្យអស់ចេះណាញោមឲ្យអស់ព្រោះលោកមាសដែលម៉ែឲ្យនឹងមើលប្តីឈឺលោកមាសដែលម៉ែឲ្យនឹងមើលប្រពន្ធឈឺមើលកូនឈឺឬមួយក៏លោកមាសប្រាក់ដែលម៉ែឲ្យនឹងយកទៅមើលម៉ែវិញយកទៅមើលឲ្យវិញណែអស់ប្រភេទហ្នឹងអស់ចោះអស់ហ្នឹងឲ្យអស់ល្អអស់ហ្នឹងឲ្យអស់មានឈ្មោះអស់ហ្នឹងឲ្យទេវតាគេស្រឡាញ់អស់ឲ្យគេទេវតាគេគោរពណែអស់ព្រោះវាព្រោះតោកនេះកុំសង្ឃឹមណាគ្នាណាគេស្រឡាញ់យើងណាគេគោរពយើងទេណាតោះខ្ចីលុយគេយកមើលម៉ែឈឺយកមើលឪឈឺគេឲ្យខ្ចីណែអាខ្ចីយកចាក់បដាល់នេះទៅចាំនោះកុំសង្ឃឹមណាអាចំណុចទី5អពុកម្ដាយបកើតកូនមកព្រោះលោកចង់ឲ្យកូននឹងធ្វើបងហើយណែដល់ហើយណាលោកតាបាសក់ពេញយើងបាសកាផាននឹងដល់ហើយដែលគាត់បកើតកូនមកព្រោះលោកចង់ឲ្យកូននឹងធ្វើបងហើយហើយបងដែលកូនធ្វើថ្ងៃនេះបងដល់ទៅ3បងណាគឺបច្ច័យ4ណោសង្ខាប់សង្ខាប់ហើយគឺបច្ច័យ4ហ្នឹងគឺកូនជូនមកចៃវរៈជូននៅបណ្ឌបាទជូននៅសេនាសនៈជូននៅកលានិភេទជ្ជៈអាចៃវរៈហ្នឹងភាសាបាលីរបស់ខ្មែរយើងថាជំនឿបំពាក់ក៏អាយសំពុតទេហ្នឹងហើយចំណាយឲ្យបណ្ឌបាទនោះបាយទឹកនំចំណីត្រីសាច់ហើយសនេះសនាសនៈនោះអាហ្នឹងតាំងពីក្រែតាំងពីពូតាំងពីកទលមុងភួយហើយកលានិភេទជ្ជៈនោះតែស្កឥឡូវរាប់ចូលតាំងពីតាំងតាំងពីពេងព្រោះអីបានថាចង់រាប់ចូលវាចេះមានយាយខ្លះចូលសិល2ឆ្នាំណាអត់ទាន់មានតាំងនេះទេអត់ទាន់មានកែវទេចាំមើលព្រមចូលប្រហែលឆ្នាំតែមានតាំងមានកែវទៅមើលហើយកូនកូនមិនចូលចិត្តចឹងណាចូលចិត្តទេម៉ែចូលសិលអូវចូលសិលមានអូវខ្លះចូលសិល5ឆ្នាំណាអត់ទាន់មានតាំងអត់ទាន់មានសុំមានទាន់មានពុកទៅក្រៅផងមានតាខ្លះក៏ថ្ងៃអាសៀនទីនោះប្រៃទៅផឹកផ្ទះគេទៅថ្ងៃអាសៀននេះប្រៃទៅផឹកផ្ទះគេទៅដល់ទៅអៀនខ្លួនបានធ្វើម៉េចហេតែផ្ទះអ្នកដូចឆ្នាញ់រូបអីរូបអីនេះគេថារូបកែតហេផ្ទះខ្ញុំរូបកែតដល់ប៉ុណ្ណោះឆ្នាញ់លើចាស់តាឯងតាមតាផ្ទះគាត់ណាមានតាប៉ាន់មិនទៅមានផងមានតែមកពីណាអញ្ចឹងកូនកូនទាំងអស់ស្ដាប់ទៅបានណាឲ្យម៉ែចូលសិលណាអញម៉ែចូលសិលពេញប៉ាន់មិនណាប៉ាន់អត់ថ្លៃទេកៅមិនថ្លៃទេសុំមិនទុំទឹកក្តៅឯងមិនថ្លៃប្រមាណទេតែពេញឲ្យមានឯម៉ែអាណិតម៉ែអាណិតអូន
ហើយគាត់ចូលសិលហើយគាត់ទន់ហើយគាត់មានប៉ុន្តែហូបតែហូបអីហ្នឹងណានេះតែស្ករហ្នឹងណាយើងទៅកំណាញ់អីសម្បត្តិធម្មតែស្ករកែវពេញប៉ាននេះអស់ហ្នឹងដូចមិនគួរនេះកូនខ្លះពងើកតៃរឿងហ្នឹងអញ្ចឹងទេកូនកូនទាំងអស់បើព្រះអត់មានតាំងទេមិនប្របាក់ទេឥឡូវសញ្ញាណាមិញដឹងទេតើខាងណាជិតដល់ទេស្ទូងអីចឹងណាទូងមួយថ្ងៃ7000បានប៉ាត់មួយបាត់ហ្នឹងណាណាហើយបើខ្ញុំផ្សំនេះផ្សំហើយតែ2 3ថ្ងៃទៅបានតាំងបានតកែវបានទាំងអីហើយអញ្ចឹងទេយើងទិញឲ្យមានឲ្យម៉ែទិញឲ្យមានឲ្យឪទៅកុំឲ្យគាត់ដើរទៅផឹកទៀតគេទៅគាត់អៀនគេដែរណាព្រោះអៀនហ្នឹងឯងបានធ្វើគេតែអ្នកឯងតែអីម៉ាក់អីនៅឆ្ងាញ់ណាគេថារុំកែតនេះផ្ទះខ្ញុំក៏រុំកែតមិនរត់អត់ឆ្ងាញ់ដូចផ្ទះអ្នកឯងប៉ុន្តែមានមិនណាជាថាទៅនេះណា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 សុំសុំបច្ចៈជូនអាណិតម៉ែអាណិតឪកុំឲ្យគាត់វាអត់ហោះចំណែកឯមួយវិញទៀតហោះមួយទៀតហ្នឹងក៏ក៏គួរក៏បីរៀបចំឲ្យមានហើយជាពិសេសគឺកូនកូនអ្នកម៉ែជាបាសក់អូម៉ែជាបាសកាយអ៊ំជាបាសក់ហើយណាលែងហូបបាយទូនមកគាត់ឲ្យសោះណាសុំសុំកូនកូនស្ដាប់ផងចំណិចមិនឲ្យបានណាណាលែងណាលែងឲ្យម៉ែចូលវងមួយខ្លួនណាដួសដាក់ខាហើយក៏ដួសលើកជូនគាត់ទៅកន្លែងផ្សេងឲ្យម៉ែហើយនឹងឪហ្នឹងគាត់ហូបតែពីរអ្នកគ្នាគាត់ទៅយើងជាកូនកូនហ្នឹងហូបផ្សេងណាព្រោះម៉ែជាបាសក់អូនចេះច្រឡំណាឪជាបាសក់ម៉ែជាបាសកាណាគាត់អ្នកមានសិលហើយហើយយើងក៏កុំឲ្យមានសិលឲ្យមិនគេទៅទទួលមុខគាត់មានកូនខ្លះគេចូលដល់ថ្នាក់ពេនធ្ងន់ទៀតណាបាយបដាគេងុនជើងបណ្ដាយយ៉ានេះខ្ញុំលុយលុយលុយពេកណាស់ហើយដល់ពេលសួរទៅសួរថាអញ្ចឹងឯងក៏ចាំបាច់ពេនធ្ងន់ណាស់បើមិនពេនធ្ងន់ណាស់ម៉េចអត់ទេលបងមួយកណាតាមមិនពេនធ្ងន់គឺហូបមិនឆ្អែតមិនគួរអាចចោលហងទៅឆ្អែតដែរអាឆោតស្អីទេអត់ទៅចង់ឆ្អែតប៉ណ្ណានឹងហឹកវាលយនឹងវាចង់ទើនទើអូវវាហ្នឹងហ្មងវាចង់ទើនទើម៉ែហ្នឹងអញ្ចឹងអញ្ចឹងលើកូនកូនរបស់ស្ដាប់ណាដែលដល់នេះកសែតបានខ្លាអាត្មាខ្លាចឲ្យលើទើគេជាន់កសែតហ្នឹងបាទអាត្មាមិនទេដល់ម៉ែបកើតជឿមកមិនមែនសម្រាប់ឲ្យទើនទើមុខគាត់ណាឲ្យយើងទាំងអស់គ្នានឹងបាត់បាត់ជឿនឹងទើមុខគាត់ណាគាត់បកើតដៃមកហ្នឹងឲ្យដៃនឹងចេះច្បាច់ដៃច្បាច់ជឿមុខគាត់ណាចឹងទេចេះបាត់ជើងមកគាត់មានសិលណាចឹងកូនកូនទាំងអស់មានថាដាក់ដួសដួសបាយដាក់ថាដួសសម្លដាក់ថាមើលទៅជូនគាត់ហើយបើថាអត់ទេយើងដួសធម្មតាទៅនឹងបច្ច័យ4គឺជូនបច្ច័យប្រាក់ជូនបណ្ឌបាទជូននៅធនាគារមិនគេលឿនពីជាប្រែតែ9កន្លែងហើយចំណែកចម្រើនបច្ចុប្បន្នណាចម្រើនបច្ចុប្បន្នទៅថាវាអាស្រ័យគ្នានឹងកម្ម3យ៉ាងទី1ជីវតមហកម្មអាយុវតនកម្មនិងអនុបទានកម្មកម្មទាំង3យ៉ាងនេះអាត្មាគ្រាន់តែចង់បញ្ជាក់កម្មទី3គឺថាឲ្យដោះលែងសត្វឲ្យមានសេរីភាពណាពាក្យហ្នឹងបើយើងយល់ឲ្យល្អិតបន្តិចទៅគឺយើងដោះអពុកដោះម្ដាយឲ្យលោកមានសេរីភាពបាទម៉ែបោះឪឲ្យលោកមានសេរីភាពឲ្យលោកបានធ្វើបុណ្យធ្វើទានផងកុំចេះតែខ្វាត់ម៉ែខ្វាត់ឪឲ្យនៅផ្ទះការពារគោការពារក្បីការពារកូនរបស់ខ្លួនណាមានម៉ែខ្លះដូចខ្ញុំកូនណាណាអូបាទតាមនិយាយត្រង់ហ្នឹងញោមស្រីអាត្មាថ្ងៃមុននេះបងមកពីភ្នំពេញបងចដូនមួយមកភ្នំពេញនឹងនាងណាមើលនាងឯងទៅលេងផ្ទះខ្ញុំមិនបានមកកាត់មក
អាត្មាថាអូបងអើយបើបួលអ្នកណាគេលោកបានមកទឹកក៏បួលចំយោមអាត្មាទៅមួយទេមិនម៉េចគាត់ជាប់កូនខ្ចីពី3ហ្នឹងគាត់ទៅវិញទេណាយូរៗមានដល់ថ្ងៃមួយនោះអាត្មាមកព្រះមកខាងកើតមកអាត្មាជីមកជីមកចូលផ្ទះញោមមកដល់ថាអើយលោកកូនមួយជាគៀដោះហើយយកដៃទៅចឹងជាគៀដោះហ្នឹងហើយចឹងមិនក៏ជាគៀដោះអើម៉ែវាទៅទិញតកូនទៅទិញអីប្អូនអាត្មាហ្នឹងគេលោកគេធ្វើតូបមួយលោកមកផ្ទះគេទៅទិញតកូនពីផ្សារពីអីយកមនុស្សបន្លែបកាហ្នឹងណាម៉ែគេទៅផ្សារក្រោមមកទៅយំយំមកឲ្យបើអាដាស់ស្វិតហ្នឹងអានៅវាជាគៀដោះហ្នឹងយ៉ាប់ហ្នឹងទៅបបាក់ហ្នឹងឃើញទេអានណាមិនចូលចូលវិញម៉ែហ្នឹងខ្ញុំមកខ្លួនណាមកមើលកូនឲ្យអ្នកដទៃមួយខែ10ម៉ឺនមួយខែ5 10ម៉ឺនណែអាមើលកូនឲ្យកូនយើងហ្នឹងអត់បានអីមកកាក់ឯណាញោមហើយតាមស្រួលហ្នឹងលោកតកូនគេយំកូនគេហ្នឹងមានមុខខំកតួលខ្លួនផងម៉ែដូចខ្មោចខ្វាក់ទេអត់ចេះមើលទេមើលមកកូនឲ្យកតួលពេញខ្លួនមកពេញកលាមកលៀតមកគេគេបន្ទោសយើងគេស្បៃយើងគេមកចាត់ទុកយើងជាម៉ែគេណាគេចាត់ទុកយើងខ្ញុំគេទាំងអស់ហ្នឹងណាចាំកូនកូនទាំងអស់ត្រូវដោះម៉ែមានសេរីភាពចម្រើនប្រជុំណាបើចង់ឲ្យគាត់អាយុវែងគាត់បានដល់ធ្វើបុណ្យគាត់បានសប្បាយបុណ្យកុសលផងកុំចេះតែខកខកគាត់ទៅមើលគោឲ្យចេះចុះឲ្យសពបែបយ៉ាងហ្នឹងក៏អត់ល្អដែរហើយចំណែកចាំសុខរីសោតហ្នឹងក៏វានៅក្នុងចម្រើនប្រជុំដូចគ្នាទៅយើងធ្វើដើម្បីឲ្យអាយុវែងដូចគ្នាអាយុវែងដូចគ្នាបើណាដោយសារតែពេលវេលាខ្លួនស្មារតីគាត់បច្ចាក់ខ្លួនបន្តិចថានៅប្រមាណហើយជាប្រមាណឆ្នាំមុនអាត្មាទេជាមួយនឹងលោកព្រះវិរអាត្មាសួរប្រមើអនុថែចាំសុគ្រីសោតហ្នឹងគេកើតតាំងពីចំនួនណាមកអីចំនួនណាមកអញ្ចឹងណាស្រាប់គេថាចាំសុគ្រីសោតហ្នឹងមិនដឹងជាកើតក្នុងចំនួនណាទេព្រោះខ្ញុំកណាបានឃើញនៅក្នុងកពីលឿងអាត្មាថានេះលោកនេះលោយវិញនៅសពខ្មែរនិយាយសពកពីលឿងវាអត់និយាយកពីខ្មែរទេមើលទៅខ្មែរมันខ្វះកពីសម្បើមណាគេថាឃើញកពីលឿងគេចែងថាបនចាំសពគ្រីសោតហ្នឹងគេធ្វើតាមតចាំនឹងតសពមកសួរតចាំហ្នឹងមិនតសពណាមិនគេថាតចាំហើយតសពហ្នឹងគាត់មួយគូគេហើយឆាយគេដេញហ្នឹងគាត់រត់ឡើងភ្នំគ្រីគ្រីហ្នឹងមកភ្នំមកបាត់ហត់ឡើងភ្នំទៅបានទេវតាលើភ្នំទេវតានឹងជួយទៅគាត់ក៏ធ្វើបុណ្យនឹងថ្វាយទៅហើយអ្នកស្រុកនឹងអត់ស្គាល់បុណ្យនឹងថាបុណ្យអីប៉ុន្តែគេហៅតាមឈ្មោះគាត់ហ្នឹងថាបុណ្យចាំសុខគ្រីសោទៅតែចាំតសុខឲ្យភ្នំនឹងគ្រីផងអញ្ចឹងគេឲ្យឈ្មោះទៅចាំសុខគ្រីសោទៅអាត្មានឹងពិបាកថាធូបណាបើយើងសាធូបទៅយើងមិនសាធូបទៅមានបង្កើតពុទ្ធទេសនា2អង្គមិនអាចបង្អាក់បង្អោនគ្នាបានទេតាមខណ្ឌអាត្មាបជាថាចឹងយើងគ្រប់គ្នាធ្វើបុណ្យរាល់ថ្ងៃធ្វើបុណ្យតាមចោលណាណាមិនបង្អាក់មកទេតាមខណ្ឌបជាចឹងថាចឹងយើងធ្វើបុណ្យហ្នឹងវាធ្វើបុណ្យតាមចោលព្រោះតែចាំនៅតែសក់ហ្នឹងគាត់ចោលលួចគោគេគេដេញដងចឹងយើងធ្វើបុណ្យវាធ្វើបុណ្យតាមចោល